នាមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សនាមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សនាមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំចំពោះសម្តេចព្រះសក្តិមុនីភគវន្តសម្មាសម្ពុទ្ធជាម្ចាស់ដោយស្ដីគោរពប្រកាសទី2ខ្ញុំប្រកាសណាសូមលំអិតលំអោនកាយថ្វាយបង្គំចំពោះប្រធរថ្លៃទាំង2ប្រការគឺបានដល់សត្វបរិយត្តិធម៌មួយនឹងប្រណពលកតរៈធម៌មួយដោយស្ដីគោរពប្រកាសទី3ខ្ញុំប្រកាសរណាសូមនមស្ការថ្វាយបង្គំចំពោះព្រះសង្ឃជាបញ្ញខេតដល់ប្រសើរទាំង2ប្រការគឺបានដល់ព្រះអរិយសង្ឃមួយនឹងសម្មតេសង្ឃមួយដោយស្ដីគោរពរតនតយសានុភាវេណៈដោយអនុភាពដែលកើតឡើងមកអំពីបទនមស្ការសូមជួបវាសនាដ៏ល្អប្រសើរដែលពុទ្ធបរិស័ទដែលបានស្ដាប់ធម៌ចម្រើនចិត្តនៅក្នុងវគ្គសិក្សាសមថវិបស្សនាកម្មដ្ឋានអស់រយៈកាល10ថ្ងៃនេះឲ្យបានជួបតែនៅសេចក្តីសុខនិងសេចក្តីចម្រើនពេញលិញបរិបវងអ៊ីតោប្រាំងធម្មាំងទិសសាមីលំដាប់បន្ទាប់អំពីបទនមស្ការនេះទៅខ្ញុំបកណ្ណាស្មាភៀមសូមលើកយកនៅពធរយមពញ្ញុលនៅក្នុងពេលនេះគឺពុទ្ធបរិស័ទទាំងអស់ទាំងប្រកបណានិងគ្រហស្ថជាសិលវន្តសិលវតីឧបាសកឧបាសិកាកំពុងទៅស្វែងរកនៅស្ដីពិតដែលខ្លួនមិនបានស្គាល់ពិតជាពិសេសគឺចង់បានសេចក្តីសុខមួយដែលរស់នៅក្នុងបច្ចុប្បន្នផងហើយនឹងសេចក្តីសុខមួយដល់បរិស័ទសម្រាប់ទៅក្នុងលោកខាងមុខនឹងទីបញ្ចប់នេះលោកសេចក្តីសុខដែលប្រពុតជាអង្គម្ចាស់ទ្រង់បានសម្ដែងទុកនោះជាអារម្មណ៍ជាសេចក្តីត្រូវការរបស់សត្វលោកទូទៅទាំងអស់លោកតែងតែពូលនៅសេចក្តីសុខដែលប្រាស់ចាក់នៅអមីសគេហៅនារីអមីសសុខសុខដែលប្រាស់ចាក់អមីសអញ្ចឹងសុខក្នុងទីនេះគឺសំដៅយកសុខចិត្តហើយសុខកាយសុខចិត្តសុខដែលមាននៅក្នុងចិត្តសុខដែលអាចកើតឡើងនៅក្នុងផ្លូវចិត្តបានអញ្ចឹងតតចិត្តនឹងវាបរិសុទ្ធដោយប្រពុតលោកពោលថាចិត្តតេបរិសុទ្ធេសុគតេបាតិកੰខា
កាលបើចិត្តបរិសុទ្ធហើយគឺសុគតិកើតពិតនឹងប្រកាសជាកើតអញ្ចឹងមកអញ្ចឹងនៅក្នុងសម័យដែលយើងបានយល់ពធពីនឹងស្មារតីយល់ធរចិត្តដែលសើមនឹងចិត្តស្អាតនេះចិត្តទាំងពីរហ្នឹងចិត្តមួយតែងថិតនៅជាទុក្ខមួយជាសុខអញ្ចឹងមុននឹងស្គាល់ធរទាំងអស់ហ្នឹងគឺយើងត្រូវស្គាល់ចិត្តសិនតើចិត្តហ្នឹងជាអ្វីហើយអាស្រ័យនៅក្នុងទីណាហើយយកអ្វីជាអាហារខ្លះចិត្តអស់លោកយើងក៏ធ្លាប់ទៅលឺសូត្រចិត្តចិត្តអញ្ចឹងតាំងពីដើមតាំងពីណាពីណីមកភាសានឹងទៅជាភាសាខ្មែរយើងទៅហើយដែលយើងនិយាយទៅចិត្តខ្ញុំចិត្តរបស់ឪពុកខ្ញុំចិត្តម្ដាយខ្ញុំចិត្តគាត់ល្អណាស់ចិត្តគាត់មិនសូវល្អយើងធ្លាប់ប្រើពាក្យនេះទៅជាពាក្យភាសាខ្មែរចិត្តនឹងចិត្តនេះបើយើងនិយាយអំពីកំណើតគឺជាភាសាបាលីថាចិត្តយើងហៅចិត្តចិត្តនឹងចិត្តគេសរសេរចរសរសេរនឹងតជើងតតអត់មានជើងតទេនឹងចិត្តកិរិយាសពដូចយើងប្រើពាក្យចិត្តដូចខ្មៅអីចឹងទៅចិត្តនេះបើសិនជានិយាយថាខ្មែរគេនិយាយថាម៉េចខ្មែរគេនិយាយតែចិត្តមិនហើយតែអត្តន័យគឺសំដៅយកធម្មជាតិគិតត្រេះរិះពិចារណាណាណាត្រេះរិះពិចារណាហ្នឹងឯចិត្តនោះអ្នកគិតអ្នកដឹងទាំងអស់ហ្នឹងចិត្តហើយហើយចិត្តនេះជ្រោកនៅក្នុងរាងកាយនេះចិត្តហ្នឹងណាជ្រោកក្នុងរាងកាយហ្នឹងចិត្តហ្នឹងកាលណាបើជ្រោកក្នុងរាងកាយហើយចិត្តហ្នឹងតែងប្រកាន់ខ្ជាប់មាំមួនណាស់ថាចិត្តរបស់ថារាងកាយហ្នឹងរបស់ខ្លួននេះសក្ដិរបស់ខ្លួនអញ្ចឹងបានមានពាក្យថាអញមួយមកវាជ្រោកនៅក្នុងចិត្តហ៎សក្ដិរបស់អញរោមរបស់អញកញ្ចក់របស់អញស្បែករបស់អញស្បែករបស់អញដៃជើងអវយវៈទាំងអស់ខ្លួនរបស់អញទាំងអស់នឹងចិត្តគេប្រកាន់ថាអញអញ្ចឹងគេថារបស់គេព្រោះគេជ្រោកនៅនឹងគេគ្រប់គ្រងនៅនឹងអាស្រ័យនៅនឹងអញ្ចឹងរាងកាយទាំងមូលនឹងជាផ្ទះរបស់ចិត្តជាទីលំនៅឋានរបស់ចិត្តចិត្តជ្រោកក្នុងរាងកាយហើយចិត្តនឹងតែងទទួលការដឹងសព្វគ្រប់នៅក្នុងរាងកាយយើងនឹងមានទ្វារ6គេហៅផ្លូវរបស់ចិត្តណាមានទ្វារ6ហៅទ្វារភ្នែកទ្វារត្រចៀកទ្វារច្រមុះទ្វារដាទ្វារកាយទ្វារចិត្តទៅទៀតណាមានទ្វារ6ចិត្តនឹងគេតែងរត់ទៅតាមភ្នែករត់ទៅតាមត្រចៀករត់ទៅតាមច្រមុះរត់ទៅតាមដារត់ទៅតាមកាយនិងរត់ទៅតាមផ្លូវចិត្តនឹងចិត្តនឹងអញ្ចឹងរត់ទៅតាមផ្លូវភ្នែកនៅពេលណារូបទាំងអស់ដែលក៏លែកទៅឃើញបើកភ្នែកទៅឃើញទាំងអស់នោះសិតទទួលរូបហើយ
មកបង្ចាក់ហុំមកប្រកាសដល់ផ្នែកនឹងចិត្តតែងទៅធ្វើការវិភាគចិត្តជាងណាតែងស្ទុះទៅកាន់យករូបនឹងមកធ្វើការវិភាគបែងចែករូបនេះល្អរូបនេះអាក្រក់អានេះសអានេះខ្មៅអានេះខ្ពស់អានេះទាបគេវិភាគគេដល់វិភាគទៅវាចេញលទ្ធផលអញ្ចឹងមកវាកើតទុកខ្លះកើតទៅជាសុខខ្លះបើឃើញនឹងវាស្រួលវាត្រូវចិត្តក៏កើតទៅសេចក្តីរីករាយស្រេកអរសរសើរចំពោះរូបនោះបើមិនត្រូវចិត្តទេក៏អន់ចិត្តនឹងស្មាំងស្មាក់ទុកទោមណោះរហូតដល់ទៅខឹងបាយតប់ចំឆាក់ជេរម្រាយប្រតិចអញ្ចឹងទៅនឹងមកអំពីរូបនឹងវាមកប្រកបដល់ភ្នែកចិត្តនឹងនឹងគេចេញតាមភ្នែកនឹងគេទៅវិភាគក្នុងរូបនឹងបើមានសម្លេងអីមកប៉ះនឹងវិជាដូចពេលនេះយិតញោកំពុងស្ដាប់ធំកំពុងត្រង់ត្រាប់ស្ដាប់នៅបធរអញ្ចឹងអានអីហ្នឹងអានវិជាបើអត់មានវិជាទេឃើញតែមាត់អាត្មាមហាមហាមិនដឹងថាម៉េចផងអញ្ចឹងអានវិជាហើយនៅពេលណាចិត្តនឹងគេរត់ត្រេតខាងទៅជាគេហៅផ្លូវរបស់គេគួយចោទៅដូចជាកំពុងទឹករបស់គោយពីចោះទៅផឹកទៅងូតចិត្តគេចេញទៅគេតែងត្រង់ត្រាប់ស្ដាប់ទទួលយកនៅសូរសៀងសំឡេងដែលគេនិយាយគេស្បីគេថាបើសិនជាគេនិយាយនៅវាត្រូវទំនងគួរឲ្យទីរីករាយទីពេញចិត្តចិត្តនឹងក៏សេចក្ដីអររហូតដល់សោយហៀទឹកភ្នែករលាក់រលែកសប្បាយណាស់បើមិនត្រូវចិត្តទេចំចាំមុខជូបរហូតដល់តេះឌីលគ្នាជេរប្រតិចអីដោយសារតិចនឹងវលឺនឹងបើទៅតាមផ្លូវតិចបើតាមផ្លូវច្មោះដើរដើរទៅវាប៉ះក្លិនណាក្លិននឹងវាបហើតាមអាកាសតាមខ្យល់មកវាចូលតាមច្មោះដែលចូលមកមានតែពីរមានតែក្អោបហើយនឹងមិនក្អោបស្អុយឆ្អេះឆ្អាបម្ល៉េះហើយចិត្តនឹងគេវិភាគទៀតហ៎គេទៅត្រង់ត្រាប់ទទួលយកទំពាស៊ីបើកជីជក់នៅក្លិននោះត្រង់ណាត្រូវទៅត្រូវស្រួលទៅយើងញញឹមទសើរក្លិននេះក្អោបណាស់ការនេះក្អោបណាស់ទឹកអប់នេះក្អោបណាស់មកសើរនេះក្អោបណាស់បើប៉ះល្មួប៉ះម៉ូតប៉ះត្រីប៉ះកលែងតាគេស្លាប់ស្អុយបណ្ដាលឲ្យទៅជាខ្ពើមល្អើមហូបបាយមិនបាននឹងដោយសារចំណុចហ្នឹងនៅពេលណាចិត្តនេះរត់តាមផ្លូវអណ្ដាតម្ដងនេះអណ្ដាតហ្នឹងទេវតាផ្លាជក់បរិយប្រសាបាយប្រសាបដបង្អែមចង្អាបទាំងអស់ហ្នឹងពឹងលើអណ្ដាតបើសិនជារបស់ហ្នឹងវាឆ្ងាញ់ក៏កើតនៅសេចក្តីជក់ចិត្តចង់ចឹងទៀតហើយបើសិនជាវាមិនឆ្ងាញ់ទេមិនសូវសប្បាយទេមិនសូវរីករាយទេអញ្ចឹង
បើទៅតាមផ្លូវកាយវិញនេះកាយហ្នឹងប៉ះរបស់ខាងក្រៅស្ទាបប៉ះអង្អែលបើប៉ះទៅវាទន់វាស្រួលវាទៅជាក់ល្មមមកកក់ក្ដៅចិត្តហ្នឹងសងំញញឹមនៅហ្នឹងតែបើប៉ះទៅវារឹងវាឈឺវាសាមិនសบายទេកើតຕົកទៅម្ដងហើយនឹងចឹងនៅក្នុងពេលណាដែលចិត្តនឹងគេមិនត្រាច់ចោទៅតាមស្វាទាំង5ទេគេមិនបានឃើញរូបគេមិនឮសូរសំឡេងគេមិនធំក្លិនគេមិនបានប៉ះរូបមិនបានប៉ះអីទាំងអស់ចិត្តនឹងគេគិតម្នាក់គេហើយគិតរឿងស្អីរឿងអីដែលខ្លួនចាំនឹងយកមកគិតឬក៏រឿងអីដែលខ្លួនត្រូវចង់ទៅមុខយកមកគិតណែអត់តកិតវាមានតែពីរទេល្អនិងអាក្រក់បើគិតទៅត្រូវតំណងក៏កើតដីរីករាយពេទាំងអល់អម្នាក់ឯងទៅបើសិនជាមិនកើតទេទៅព្រួយស្អៀតចោលចិត្តដូច្នេះចិត្តនេះនៅខាងក្នុងខ្លួនប៉ុន្តែតែងទៅទំពាទីវិភាកចំពោះនៅអ្វីដែលមកប៉ះនឹងនៃតិចចំណោះអណ្ដាតកាយចិត្តរបស់ណាដែលត្រូវចិត្តក៏នាំមកនឹងទុក្ខរបស់ណាមិនត្រូវក៏ទុក្ខថាមិនត្រូវចាស់ក៏ទុក្ខឲ្យដល់ត្រូវទុក្ខដែរគួរឲ្យឆ្ងល់របស់មិនត្រូវវាទុក្ខភ្លាមភ្លាមហ៎ទុក្ខផ្លែតផ្លែតទុក្ខប្រកបជាមួយនឹងវាមិនត្រូវនឹងខឹងងัวម៉ៅក្តៅក្រហាយវាកើតភ្លាមភ្លាមនៅពេលប៉ះខឹងណាស្អប់មិនចង់ឃើញទេខ្ញុំមិនចង់ឮទេរបស់ណាឯងចង់ឃើញមិនចង់ឮចេះតែជួបអានឹងវត្តុកវត្តុកជួបរបស់មិនពេញចិត្តដល់របស់ណាពេញចិត្តក៏វាកើតទុកដែរព្រួយព្រោះពេលទៅពេញចិត្តនឹងវាមានសេចក្តីអាឡោះអាឡៃណាអាឡោះអាឡៃជាប់ចំពាក់របស់ដែលពេញចិត្តនឹងណាអឡោះអឡៃជាប់ចំពាក់ដល់របស់ដែលកំពុងអឡោះអឡៃវាទៅបាត់ទៅវាមិនកើតទុកវាបែកចាដូចអ្នកមានគ្រួសារអញ្ចឹងមានប្តីមានប្រពន្ធបានប្រពន្ធមិនត្រូវចិត្តកើតទុករាល់ថ្ងៃចេះតែមួម៉ៅដល់ប្រពន្ធត្រូវចិត្តនឹងវាកើតទុកព្រោះទៅរឿងបាត់រឿងបែកទៅទៀតណាវាកើតទុករហូតកូនណាធ្វើមិនធ្វើចិត្តចេះតែខឹងងัวម៉ៅខោទុកព្រៀមព្រៀមដល់ពេលត្រូវចិត្តហើយវាខោទុកខំប្រឹងរសាហើយវានៅទៅទៀតអញ្ចឹងខោទុកអត់ទាំងអស់អត់បានសុខទេហើយនេះជាតម្រូវរបស់ចិត្តព្រះសម្ដែងថាធម្មតនังចាប់បលាំងចិត្តតាំងតរកខੰទុនវិរិយៈលោកថាលោកតែចិត្តហ្នឹងអាចិត្តធម្មជាតិមួយក៏ហៅធម្មតណាំងផ្លេងផ្លុកអណ្ដែតនឹងដងផ្លែតផ្លែតមិនទៅនៅតណាតំណងទេគាត់នេះអង្គុយមកផ្លែតនឹងទៅខាងណាខ្លះទេក៏ហៅធម្មតណាំងវាផ្លេងផ្លុកផ្លេងផ្លុកផ្លែតផ្លែតវឹងវឹងចេះតែសៅហើយរូបមើលទៅឃើញអង្គុយចង្អក់ប៉ុន្តែចិត្តហ្នឹងទៅរឿង10 20បាត់ហើយ
ដូចញាតិយើងកំពុងស្ដាប់ធម៌អាត្មាទេចឹងមិននៅនឹងតិចរហូតទេមិននៅផ្នែកខ្លះនៅចំណុចខ្លះនៅដាតខ្លះវាចាញ់ទៅបាត់ហើយជុំចានហ្នឹងផ្នែកមើលស្ងៀមមើលទៅគោះហៀទៅទៀតនោះទៅដល់ផ្ទះចិត្តនឹកទៅផ្ទះបាត់ឲ្យលោកចែទៅទេនេះកោកោទៅប៉ុន្តែចិត្តទៅផ្ទះបាត់ហើយចាក់ប្លង់សម្រាប់ញាប់ញ័រប៉ះអារម្មណ៍អីឆាប់ញួចណាអត់ទៅប៉ះផ្លែតមកបើមិនស្រឡាញ់ស្អប់ទុរៈខាងពិបាករសាទុននឹកខាងមិនងាយបដៅអត់ចេះបដៅងាយទេសោបញ្ជាក់ដូចជាពុទ្ធបរិស័ទដែលមកបរិបត្តិធម៌10ថ្ងៃនេះដឹងហើយខ្លួនឯងណាពិបាករសាណាពិបាកបដៅណាគាត់នេះលោកគ្រូធម្មាចារ្យពយសាអលោកយាយាប្រមោចិត្តដាក់ក្នុងទ្រូងអង្គុយពុតណែនពេនឲ្យបានស្រួលតម្រង់កាយស្ងប្រមោចិត្តដាក់ក្នុងទ្រូងដកដង្ហើមចេញដកដង្ហើមចូលលោកគ្រូអាចារ្យលោកសំដែងឲ្យយើងគិតអញ្ចឹងប៉ុន្តែខ្លួនយើងនេះវាព្រមខ្លះវាមិនព្រមខ្លះងាយអីបដៅហោះខំផងលឹកខាងចេញដឹងចូលដឹងចេញដឹងចូលដឹងផ្លែទៅបាទទាញមកវិញទៅទៀតទាញមកទៅទៀតទាញមកទៅទៀតចេះទៅទៅអញ្ចឹងអញ្ចឹងមកគេថាវាពិបាករសាពិបាកបណ្ដៅណាស់ពេលព្រោះព្រះសម្ដែងថាលហុងឧបច្ចតេលហុងនិរុច្ចតេកើរលត់លះនឹងកើរលត់លះនឹងគឺជាធម្មជាតិអញ្ចឹងពិបាកបណ្ដៅពិបាកណាស់ទប់ទល់ជាមួយនឹងគាត់ម្ល៉េះហើយជាប្រក្តីរបស់ចិត្តតែតែមានសក្តីមូមងទាំងជប់ទាំងថ្ងៃប្រពន្ធលោកពោថាចិត្តទេសង្កលិទ្ធេទុក្ខទេបរិកង្ខាការបើចិត្តសើមងហើយដំណើរទៅកាន់សក្តីទុក្ខនឹងវាចេះតែមានប្រកបមិនទៅស្រួលឡើយខ្ញុំសូមលើកនិទានណានៅក្នុងកពីមង្គលដ្ឋទេពនីមានសទ្ធិមតកូលមានទ្រព្យសម្បត្តិច្រើនណាស់ហើយស្រុកក្នុងសម័យនោះគេតែនិយមកណ្ណវទ្រព្យសម្បត្តិច្រើនគេយកទៅកប់ក្នុងដីខ្លាចចោលលួចហើយស្រុកវាកើតទុរភពកើតអសន្នរោគណាស្រុករត់ចោលអស់ទៅសទ្ធិក៏រត់ចោលដែរតែភរិយាសទ្ធិរវល់តែជាប់ចិត្តនឹងទ្របហ្នឹងណាគាត់ឃើញតែរបស់អញមានប៉ណេះរបស់អញមានប៉ណេះកប់ខែនដីដល់ប្រពន្ធសថេរនឹងអស់អាយុសង្ខារទៅពុទ្ធបរិស័ទទាំងឡាយដែលសារអំណត់ដែលអំណាចដែលចិត្តសៅមងចោចពៈអញ្ចឹងស្លាប់ទៅទៅកើតជាសត្វកណ្ដុលនេះណាទៅពីមនុស្សទៅសត្វកណ្ដុលទៅកាត់ទៅកើតជាសត្វកណ្ដុលហើយយើងហៅថាសត្វកណ្ដោលនេះនៅចាំទ្របនោះងើស្ងៀតបានស៊ីអីទេទេថាសកាយកសត្វកណ្ដុលនឹងបានទ្របនឹងយកមកសម្រាប់ធ្វើអីអត់ទេគ្រាន់តែបានទៅនៅក្បែរតែទ្របនោះឯងចុះស៊ីរំកើដៀកក៏មានការទៅទិញទៅដូរទីផ្សារណាអញ្ចឹងខាតប្រែចិត្តប្រែកំណើតមកពីទ្របរបស់ខ្លួន
ទ្រពនឹងពីដើមគ្មានសោះខំប្រឹងរើយកមកទុកឲ្យដល់ទុកជាប់ចិត្តនេះដែលស្មាតទេសនាខាងដើមមិញថារបស់ត្រូវចិត្តនឹងវាកើតទុកអាខំប្រឹងរើខំប្រឹងប្រមែប្រមូលចូលមកទុកឲ្យដល់ទុកអញ្ចឹងទៅវាកោច្រើនទៅវាជាប់ចិត្តប្រឹងរសាប្រឹងខែអញ្ចឹងកើតជាប់ស្លាប់ទៅទៅកើតជាសត្វបណ្ដលដែលសារសម្បត្តិរបស់ខ្លួនអញ្ចឹងវាមិនផុតពីជ្រេះកើតពីដែកទេយមជ្រេះកើតពីដែកតាំងឡើងអំពីដែកហើយត្រឡប់ពីដែកវិញនេះត្រឡប់ពីដែកវិញបានស្ដីសើមកអញ្ចឹងចិត្តនេះវាតែងជាប់ចំពាក់ក្នុងចំណង3នេះហើយចំណងអត់អត់រូបចំណងកូនគេហៅចំណងកចំណងដៃប្រពន្ធហើយចំណងដៃស្របចំណងជើងនេះចំណង3នេះក្រខោះទាំងឡាយតែងជាប់ចំពាក់ក្នុងចំណង3នេះសត្វបលូកោទឹកលោកចាត់ជាចំណងកថាមិនបានជាកូនចំណងកតែមានកូនតាក់កហើយកូននឹងទៀមចប់ត្រូវការមិនចេះចប់មិនចេះអស់មិនចេះហើយទេឲ្យតែបកើតមកហើយគឺត្រូវការច្រើនណាស់លាកពាក់ផងបាយទឹកនំចំណីផងផ្ទះនៅផងស្នាមផងម៉ូតូផងឡានផងគ្រឿងអលង្ការផងទៅតាមបែបកូនស្រីនិងកូនប្រុសទៀតຕົកម្ដាយរហូតនឹងចំណងកអំពងកទៀតរហូតទៀតទល់ថ្ងៃស្លាប់ចាស់ទៅចែកកែមទៅរឿងទៀតរឿងកូននេះប៉ុន្តែយើងមិនសូវដឹងចិត្តថាស្រួលឲ្យអស់ហើយនៅសតដៃម្ដុំស្លាប់ទៅមិនបានវិកិតកាប់ចាក់ញើរឿងដៃម្ដុំទៀតទោះតែកើតពីរឿងអស់ហ្នឹងដល់ពេលស្លាប់ទៅហើយតែកើតឯណាក៏បានដែរអង្គុយបន់ជួយឲ្យសៀឆាប់មានម៉ែអើយឲ្យសៀឆាប់មានកូនសំណឹកគុណម៉ែគុណឪហើយបើស្លាប់ទៅកប់មិនស្រួលខោះហុងស៊ុយគោះវេទនាសដាក់សណោះគោះវេទនាសដាក់សណោះហ្នឹងបើចេះតែតោះហើយកូននេះហៅមើលទៅទទួលកូននោះខ្មោចម៉ែនគាត់បីត្រឡប់មិនទាន់ចប់រឿងផងព្រោះអីព្រោះគេទីអសម្បត្តិក្នុងខ្មោចចាពីនៅរស់រកសម្បត្តិហើយណាដល់ពេលស្លាប់ទៅគេទៅស្គងអឺដាក់នេះដាក់នោះដើម្បីឲ្យស៊ីវិឆាប់មាននេះណាទីនឹងទៀតតាំងវារស់ទល់ដល់ខ្មោចទៅនៅរាទីចានឹងបតៈគិវេភរិយាហັດហេប្រពន្ធចំណងដៃនេះពេលកាម្ដងម្ដងអាចារ្យក៏យកខ្សែបោះសអសទៅចងដៃហើយចងដៃនឹងអត់ដឹងទេចិត្តតែញឹមប៉ឹងដឹងជាប់តកាហើយគេបំបែកហើយលែងចាំឲ្យស៊ីខ្លួនឯងដៃនឹងត្រូវកម្រើកក្នុងពឹកញាប់ញ័រទាំងយប់ទាំងថ្ងៃកសិកម្មពាណិជ្ជកម្មឧស្សាហកម្មការងារអ្វីអ្វីទាំងអស់កម្រើករហូតដៃនឹងមួយទៅនេះនេះគិតមួយទៅនោះឯនោះគិតជាប់ទាំងអស់ទាំងគ្នានោះធនន្តបាទេត្រចំណងជើងដើមរួច
ចាំគោចាំកបីចាំផ្ទះចាំត្រតចាំស្រូវចាំស្រែចេះតែជាប់រហូតទៅណាមួយថ្ងៃសិលហើយនៅតែមកមួយទៀតគេសួរតែលោកយាយទៅធ្វើធរវត្តអង្គជុំគេ10ថ្ងៃទៅមិនកើតឯជាប់មើលចៅទៅមិនកើតឯជាប់ចាំផ្ទះអត់មានអាណានៅផ្ទះវាជាប់អញ្ចឹងហើយសួរតែជាប់នឹងបានលទ្ធផលអីទុកទុកវេទនាពេលកំពុងជាប់នឹងកូនពេលកំពុងជាប់នឹងដីប្រពន្ធនឹងប្រាក់សម្បត្តិនឹងវាកើតទុកវាលំបាកទៅហើយដល់ពេលអស់អាយុទៅទុកកតេប្រាយណោស្លាប់ទៅទៅកើតទុកកតេដូចជាប្រពន្ធសថ្ថីមិញថ្ថីមិញណាវាវិលយ៉ាងម៉ងវិលនៅនឹងអញ្ចឹងអត់បានសុខទេអញ្ចឹងបានជាបុរាណលោកលើកឡើងកពីក៏មានដែរលោកថាសត្វបៈលោកតកើតឋានសួគ៌ដូចជាស្នែងគោយហើយបើទៅនរោដូចជារោមគោយទៅខាងក្រោមច្រើនជាងទៅខាងលើព្រោះអីព្រោះចំណងហ្នឹងវាបបិលមិនឲ្យស្គាល់បន់មិនឲ្យស្គាល់បាបវាកាប់ចាក់សម្លាប់ប្លន់គ្នាសារទៅរឿងបញ្ហាចំណង3ហ្នឹងទៅអស់អញ្ចឹងបានជាត្រូវទូមានចិត្តប្រពុតលោកឃើញដូច្នោះបានរូបបង្កើតនៅកម្មវិធីទូមានចិត្តព្រោះអីព្រោះសត្វទាំងអស់ដែលជាប់របស់ទាំងអស់នេះគ្មានអីក្រៅអំពីស្ដាយក្រោយទេផុតទៅជាប់ផុតទៅទីផុតទៅកើតទុកស្ដាយក្រោយមិនដឹងធ្វើម៉េចវាឈលទៅហើយអញ្ចឹងបានលោកមានសម្ដែងក្នុងប្រសូតមួយលោកពូលយ៉ាងលោកពូលតាសត្វនរកអង្គុយលើអន្ទាក់តែមិនជាប់អន្ទាក់នៅពេលណាព្រានប្រមាញ់ដែលជាម្ចាស់អន្ទាក់មករកសត្វមរកក៏រត់ចូលព្រៃប្រកបដោយសวัสดิភាពនេះសត្វនរកមួយទៀតអង្គុយលើអន្ទាក់ជាប់អន្ទាក់ដល់ពេលមានព្រៀមចូលទៅសត្វមរកគិតរត់ចាញ់អំពីអន្ទាក់ប៉ុន្តែជាប់ជើងអន្ទាក់អញ្ចឹងទៅណាមិនរួចគេចាប់យកទៅស្ងោស៊ីទៅយ៉ាងណាមិញសត្វស្វៈលោកដូចគ្នាសត្វណាដែលមានកូនមានប្តីមានទ្រព្យហើយជាប់ចិត្តដោះស្រាយមិនចេញនេះនឹងអង្គុយលើអន្ទាក់ជាប់អន្ទាក់ដោះស្រាយមិនចេញជាប់ទៀនក៏មិនធ្វើសល់ក៏មិនធ្វើភាវនាក៏មិនធ្វើរកពេលឱកាសដើម្បីធ្វើគ្មានទេពួករវល់តែស្វែងរកគ្រប់គ្រងរសាទុកជាប់ចំពាក់នៅរបស់ទាំងអស់ហ្នឹងដល់ពេលម៉ៃចុចូលមកដល់តើមានអីជាទីពឹងអត់ម្ល៉េះហើយត្រូវតែខ្លាចស្លាប់ត្រូវតែឲ្យគេជួយហើយតើឲ្យលោកអាចារ្យមកជួយអាចារ្យអាចារ្យខ្មោចចេះតែជួយបានណាមកដល់ស្នំសូត្រធម៌នមស្ការពុទ្ធគុណធម្មគុណសង្ឃគុណអីចឹងទៅប៉ុន្តែសម័យជន់នោះអ្នកដែលស្លាប់នោះស្ដាប់វាមិនឮអត់ចាពីកំពុងរស់រៀនមានជីវិតមិនខំប្រឹងបន្តទៅមកប្រឹងរៀបស្លាប់ដល់រៀបស្លាប់ហើយយកអីទៅមួយឃើញនៅវឹងម្នាក់ឯងសត្វ
អញ្ចឹងសឹងអាចារ្យអាចារ្យទៅឲ្យពុទ្ធោពុទ្ធោថាបានពុទ្ធោនឹងថាគណថាបណ្ឌិតវិស័យជាវិពុទ្ធោទៅទៅជាប់នឹងចំណងដល់អញ្ចឹងមុននឹងស្លាប់ប្រកាច់ស្លាប់ទៅទៅកើតអបាយភូមិនរកប្រែតអសុរកាយដេរឆាណានឹងសត្វជាប់អន្ទាក់សត្វមួយទៀតអង្គុយលើអន្ទាក់តែមិនជាប់អន្ទាក់ទេនេះគឺសាទជនដែលមានប្រពន្ធមានកូនមានទ្រព្យសម្បត្តិប៉ុន្តែមានប្រាជ្ញាណាស់បែងចែកជាចំណែកពីរប្រកបស្គាល់ស្គាល់គេយល់ឃើញថាកូននេះប្រពន្ធនេះបានមកជាផលនៃកម្មចាស់នេះគេបែងចែកអញ្ចឹងគេមិនឲ្យលប់ជាប់ទេគេថាធ្វើម៉េចកើតមកវាមានគូព្រេងគូអីចឹងដែរហើយបានចាមានកូនមានចៅទៅហើយពីកម្មពីអតីតកាលបតៈតែមកឯងមកត្រូវទទួលចាមានប្តីមានប្រពន្ធមានកូនអញ្ចឹងហ្នឹងគេយល់ឃើញអញ្ចឹងហើយការរស់នៅជាមនុស្សបើមិនប្រឹងរមប្រឹងធ្វើបានអីសេអញ្ចឹងត្រូវតែធ្វើទៅទៅរកដើម្បីបានលុយបានកាក់យកមកដោះស្រាយបញ្ហាចិញ្ចឹមជីវិតដល់ប្រពន្ធដល់ប្តីដល់កូនដល់ចៅដល់ញាតិមិត្តប៉ុន្តែរបស់នេះស្លាប់ទៅយកទៅមួយទេណាគេមានបញ្ញាអញ្ចឹងយកទៅមួយទេរបស់ទាំងអស់នេះសិតតែបន្សល់ទុកនៅទាំងអស់នេះអ្នកមានបញ្ញាទៅនឹងគេដោះស្រាយចេញអ្នកអត់មានបញ្ញាស្រឡាញ់របស់គោះណាខែក៏មិនសោតហ៊ានធ្វើបន់ទេខ្លាចអស់ស្ដាយនេះមនុស្សកំសត់ណាកំសត់បរៈលោកយើងត្រូវយល់ថាលបដែលយើងមិនហ៊ានធ្វើបន់សៀនស៊ីមិនហ៊ានប្រើព្រះនេះលបហ្នឹងរបស់គេទាំងអស់មិនហ៊ានស៊ីទេមិនហ៊ានឆ្លៀតទេមិនហ៊ានប្រើព្រះទេមិនហ៊ានធ្វើអីទាំងអស់ត្រូវដឹងទៅលបហ្នឹងរបស់គេទាំងអស់បើស្លាប់ទៅនឹងគេយកទាំងអស់នឹងគ្មានបានអីបន្តិចទៅជាមួយទេតែតែបានខំយកទៅធ្វើបុណ្យណាចូលកឋិនទានចូលបុណ្យសីមាមិមុនលោកឆាន់របស់ទាំងអស់មកកមរៀលមកសេនដែលយើងបានចំណាយធនធានទៅជាទានទាំងបាមានរបស់នឹងឯងហើយដែលខ្លួនស្លាប់ទៅយកទៅម្នាក់ឯងទីពឹងម្នាក់ឯងជាតិក្រោយគេយល់ចឹងគេធ្វើទានគេមិនឲ្យជាប់ទេអ្នកចុះធ្វើទៀនចាញ់តែហើយគេឈៀតកាន់សិល5សិល3សិល10គេសមាធិសិលខំប្រឹងវានៅអំពើបាបកម្មទាំងអស់ដើម្បីខ្លួនទីពឹងខ្លួនព្រោះខ្លួនស្លាប់ម្នាក់ឯងទៅកើតរស់ក៏ម្នាក់ឯងទៅកើតជាប្រេតក៏ម្នាក់ឯងអសូរកាយដេរិឆានក៏ម្នាក់ឯងទៅកើតជាទេវតាក៏ម្នាក់ឯងទាំងអស់អញ្ចឹងខំប្រឹងអប់រំចិត្តធ្វើសិលហើយឆ្លៀតធ្វើសមាធិវិបស្សនាណាដូចពេលហ្នឹងអញ្ចឹងញញោមឆ្លៀតណាមកអង្គុយអប់រំចិត្តដកដង្ហើមចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងរហូតដល់ស្ងប់ដល់ស្ងប់ទៅពិចារណាអនិច្ចំទុក្ខំអនត្តាចម្រើនបន់រាល់ថ្ងៃអ្នកបនកើនពីអប់រំចិត្តបនឲ្យកើតអំពីចម្រើនកម្មដ្ឋានបននឹងច្រើនណាស់ចម្រើនពេលណាបានបនពេលនឹងបានកុសលពេលនឹងបានសេចក្តីល្អពេលនឹង
អើយឲ្យផលតន់ហន់ទៀតឲ្យផលតន់ហន់យ៉ាងម៉េចនៅពេលណាចម្បើនឹងហើមចេញដឹងចូលដឹងចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងរហូតដល់ស្ងប់កើតគុណធម៌ដតេដតេមានបាមោជៈមានបៃតេមានសតិធិមានសុខៈមានសមាធិនេះឲ្យផលតន់ហន់ណាបាមោជៈនឹងសេចក្តីរីករាយទន់ស្លាប់ពិបាកចិត្តចង្អៀតចង្អល់ចិត្តតប់ប្រមល់ចិត្តតានតឹងក្នុងចិត្តធូបនឹងសង្យះរាល់ថ្ងៃពិបាកណាស់ហើយស្អែប្រាប់គេខ្ញុំថ្ងៃពិបាកចិត្តនេសាខោនេសាចៅនេសារឿងនេះរឿងនោះដល់ពេលមកចម្រើនអាណាបានសេកម្មដ្ឋានទៅវាទលាយចិត្តវាស្រួលក្នុងចិត្តស្លាក់ក្នុងចិត្តស្លាក់សឡូនទលាយក្នុងធុំឆ្លាក់ដោយយើងដកអីចេញពីសាច់ដោយដូចបលាអញ្ចឹងជាប់ជើងដកលន់សូខ្សិចដូចបេះចេញនេះឲ្យផលតនហំបុគ្គលនឹងអាចដែលកើតទុកច្រើនកាត់បន្ថយដល់ចម្រើនអាណាបានស្ទេដល់សេចក្តីរីករាយទុននឹងយូរទៅកើតបេតេព្រឺរោមព្រឺស្បែកព្រឺឆ្អឹងខ្នងឆ្អែតចិត្តស្រាលកាយស្រួលកាយដែតកាយត្រជាក់កាយកាយយើងស្រួលជាផុតមកស្ងប់កាយស្ងប់ចិត្តស្រួលសុខកាយសុខចិត្តហើយចិត្តនឹងក៏ពង្រើកន្តើយនឹងស្គាល់បុគ្គលនឹងទៅដើមកើតទុកហ៎ឥឡូវលែងកើតទុកហ៎នេះអប់រំចិត្តនឹងក៏ឲ្យផលភ្លាមភ្លាមមកឲ្យសុខហើយដល់ដល់បញ្ញាវាឃើញថារបស់ទាំងអង្គគឺពិតពិតមិនពីដើមមកអត់ឃើញពិតទេព្រះសម្ដែងថាធម្មជាតិអញ្ចឹងលោកថាធម្មជាតិទាំងអស់សត្វទៀតនឹងប្រពន្ធលោកពូអញ្ចឹងអ្វីអ្វីទាំងអស់ទាំងខ្លួនយើងខាងក្នុងទាំងខាងក្រៅរបស់ទាំងអស់ហ្នឹងពិតធម្មទៀនពិតធម្មនងនៅសេចក្តីទុក្ខភ័យពិតធម្មមិនមែនជារបស់ខ្លួនទាំងអស់កាលអនត្តាធម៌នេះចង់ទុកខាងអនត្តាពីដើមមកចិត្តយើងគ្មានបញ្ញានឹងគ្មានទទួលស្គាល់ទេអានិច្ចទុកខាងនឹងអនត្តានោះសត្វប្រជាទាំងអស់គេថាទៀងយើងថាទៀងគេថានឹងទុកអត់ទេស្រួលអានឹងមិនរបស់ខ្លួនទេរបស់អញទេណាចិត្តប្រឆាំងនឹងសភាវៈពិតម្ល៉េះហើយបានបកកើតទុកនោះទុកកើតទុកតតគ្នាអ្នកប្រាប់ក៏កើតទុកអ្នកស្ដាប់ក៏កើតទុកព្រោះគ្រាន់តែចេះគ្រាន់តែចាំគ្រាន់តែចែកគ្នាដឹងប៉ុន្តែវាអត់ឃើញពិតដូចក្នុងតកូលមួយអញ្ចឹងតកូលមួយមានឪពុកមានម្ដាយមានជីដូនមានជីតាមានកូនប្រុសកូនស្រីមានចៅប្រុសចៅស្រីហើយដល់របស់ទាំងអស់វាបាត់ទៅវាកើតទុកដូចគ្នាយំសោកដូចគ្នាបបាក់ចិត្តដូចគ្នាព្រោះអីព្រោះយើងលំព្រមឃើញត្រង់ទៀងហ្នឹងបើទុកឬគេថាទៀងដែរហើយក្នុងចាស់ស្រោតទៅប្រាប់គេផងដូចគ្រួសារពីរគ្រួសារមួយមានមនុស្សស្លាប់តាំងតាំងទៅប្រាប់ថាអើយយើងហើយវាមិនទៀងទេណាហ៊ានពិចារណាទៅឯណោះស្រឡាញ់ខ្លាំងពេលវាកើតទុកប៉ុន្តែតាហ្នឹងស្រឡាញ់យាយក៏ខ្លាំងដែរប៉ុន្តែប្រាប់គេថាមទៀនដល់ថ្ងៃក្រោយយាយក៏ស្លាប់ម្ដងគាត់យំម្ដង
តាំងតកោខាងនោះប្រាប់ថាតាអើយធននឹងទៀងទេពួកខ្ញុំក៏ស្លាប់អើអញដឹងចឹងដែរបានអញអត់វាមិនបានអញស្ដាយអញយំអានឹងបានន័យថាយើងគ្រាន់តែដឹងទេតែវាអត់ទាន់ឃើញអត់ទាន់ឃើញរបស់ពិតណាដល់ពេលធ្វើសមាធិទៅកើតបញ្ញាឃើញថាអូធម្មជាតិទាំងអស់មិនទៀងក្នុងរបស់មិនទៀងមែននេះតាធម្មជាតិទាំងអស់ជាទុកក្នុងរបស់ដែលជាទុកមែនហើយតើធម្មជាតិទាំងអស់មិនមែនជារបស់ខ្លួនក្នុងរបស់ដែលមិនមែនជារបស់ខ្លួនមែនហើយតើឃើញអញ្ចឹងដល់ឃើញអញ្ចឹងទៅមិនសូវជាប់ជាប់ទេរស់នៅជាសោកដល់អស់លោកសាធារណជនយកស្លាប់ទៅដូចដីលក់អញ្ចឹងស្លាប់ស្រួលវាស្លាប់ដីលក់សុខចាយសบายចិត្តតាំងវារស់ដល់ថ្ងៃស្លាប់ពេលស្លាប់មានសតិមានសัมបជញ្ញៈព្រោះអត់ចត់ទៅព្រោះតែបញ្ញាឃើញអនិច្ចំទុក្ខំនិងអនត្តាហើយអត់ចត់ទៅព្រះទេវាសុខអញ្ចឹងពេលនេះញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានសិក្សាធម៌វិបស្សនាធរៈនេះអានឹងហៅវិបស្សនាធរៈនឹងយើងចាស់ចាទៅនឹងវិល័យមិនចេះអត់អញ្ចឹងគាត់ថាតរៈនឹងព្រះសម្ដែងសម្ដៅច្រើនជាប់មនុស្សដែលនៅវ័យក្មេងពួកក្មេងនៅចាំចេះតែទិញនោះទិញវិជ្ជកទិញធម្មវិន័យទិញពាក្យចេះតែប្រែអត់ចឹងទៅវាចាំវានៅក្មេងចាំហើយដល់ម្ចាស់ចាស់ចំណាស់នេះលែងចាំហើយយានស្វែងគុំព្រះគុំថាតែយានថាចាំរបស់ថ្មីសំបើតែចាស់ហើយនោះក៏នៅតែភ្លេចឈូសបន្តអស់នេះតែខានសោភ្លេចអស់ខានសោភ្លេចអស់អាស្មាចំណាស់ជាងខ្សែនឹងភ្លេចបដាបដាដែរចាស់សងំយានយោមចាស់ទៀតភ្លេចប៉ុណ្ណាប៉ុន្តែយើងកំអាងតែយើងចាស់ឲ្យនាំនៅចិលយានរៀនជាយាមបំពេញចាំប្រមាណយកប៉ុណ្ណឹងតែសំខាន់ណោះគឺដល់ចំណាស់នេះគឺត្រូវពឹងផ្អែកទៅលើការអប់រំចិត្តហៅវិបស្សនាព្រោះចិត្តស្លាប់ហើយចិត្តស្លាប់នៅមាត់ច្រាំងបើនៅក្មេងៗគេថាគេមិនតាន់ងប់ទេគេទុំបឋមអ្វីនៅអាចលៃលោកដល់នៃមជ្ឈមអ្វីបច្ឆមអ្វីហើយចោះដល់ពេលចាស់ចាស់ចំណាស់បច្ឆមអ្វីទៅហើយបានអីគេទីពឹងហ៎រៀនក៏មិនទៅចាំអញ្ចឹងបរិបត្តិជាធំនឹងបរិបត្តិជាធំហើយអង្គុយដឹងផង10ថ្ងៃនេះអត់ដឹងអីដឹងនឹងហើមចេញហើមចូលមានវែងវែងរហូតដល់ផ្លៃរហូតដល់ស្ងប់ឯចានណានឹងចាំងទុកខាងនឹងណតាប៉ុណ្ណឹងបានមកជាតិហើយដល់ចេះអញ្ចឹងហើយដល់ទៅផ្ទះវិញគិតមិនទៅដល់ទៅផ្ទះវិញនាំយកធរដល់ចេះដឹងពីលោកគ្រូធម្មាចារ្យវិបស្សនាខោសល96ដែលព្រះអង្គប្រៀន10ថ្ងៃនឹងយកទៅបប្រតិបត្តិនៅតាមផ្ទះធ្វើធរដែលយើងធ្វើកើតហើយអរិទ្ធចាស់ឆ្លាដើម3ទីពឹងដល់ថ្ងៃស្លាប់នេះធ្វើឲ្យចាស់ឆ្លាហ្មងបានប៉ុណ្្នឹងទៅដូចបើប្រៀបនឹងរុក្ខជាតិវិញដូចកូនឈើដែលទើបនឹងដុះចេញពីដីហើយបានតែស្លឹកពីរស្លឹកតូចតូចពីរអញ្ចឹងត្រូវតែដុះត្រូវធំដាក់មែកដាក់ធៀងដាក់ត្រួយដាក់ស្លឹកដាក់ផ្លែដាក់ផ្កាទៅអនាគតនោះអានឹងចឹងអានឹងគ្រាន់តែមកដល់ដាំទេបានដោះមែកពីហើយបានពូទៅជាកូនឈើហើយប
៉ុន្តែកូនឈើនេះមិនទាន់ដល់គួរការប្រើព្រះយកទៅធ្វើតុកទូកៅអីអីបានទេគ្រាន់តែបានតែកូនឈើយ៉ាងណាមិញសមាធិដែលកើត10ថ្ងៃនេះគ្រាន់តែបានជាលំនាំជាបែបជាបបជាកម្មវិធីជារបៀបរបបអប់រំផ្លូវចិត្តហើយយកធម៌នឹងទៅបប្រតិបត្តិដើម្បីស្វែងរកក្លឹបហើយបញ្ញាសារៈណាស្វែងរកក្លឹបណាសមាធិសារៈសីលសារៈសីលសារៈសមាធិសារៈបញ្ញាសារៈវិមុតតិសារៈវិមុតតញ្ញាណទស្សនៈសារៈនេះក្លឹប5ទៅធ្វើខ្លួនឯងទៅអង្គុយចាំមើលបន្ទុំឲ្យសិលឯកន្តបរិសុទ្ធសិល5ក្តីសិល8ក្តីសិល10ក្តីសិល4ក្តីដែលញាតិញោមពុទ្ធបរិសុទ្ធឯបានធ្វើទាំងបាម៉ាដែលបានកាន់លោហិតចេតនាសិលចេតសិកសិលសង្វរសិលអវិតកញ្ញសិលនេះសិល4នេះទៅអង្គុយដើម្បីទប់ចិត្តឲ្យសិលកាន់តែចាស់ខ្លាឲ្យសិលនឹងមានកម្លាំងមានក្លឹមគួរដល់ការកាត់បន្ថយនៅកិលេសតណ្ហាបានសមាធិសារៈសមាធិសារៈក្លឹមគឺសមាធិសមាធិផ្ដើមបានផ្លែតផ្លែតទេអង្គុយ10ថ្ងៃបានកន្លះម៉ោងហ្នឹងចប់ជើងហើយគ្រោះហើយចាប់ខ្នងហើយទៅណាមតនឯគាត់នឹងលៀបភ្នែកឡើងទាញកតាផ្សោនឹងដេកទៅនឹងហ្មងទៅចាស់ចាស់ចេះផងមិនអាចទេព្រោះនៅក្បែរមុំវិញអូហត់តែស្រួលមែនតែណាអត់តែហ៊ានតែលៀបភ្នែកនឹងទៅហើយវាមិនតន់ចាស់អង្គុយបានកន្លះម៉ោងដល់យកទៅហាត់ទៅរៀនតាមព្រះអង្គុយយូរយូរបាន1ម៉ោងបាន2ម៉ោងបាន3ម៉ោងអរិយាបថ4តាមដល់សមាធិកណ្ដាស់ខ្លាបញ្ញាសារៈវិដើមឃើញអនិច្ចំទុក្ខំអនត្តាដែរតែព្រួលព្រួលព្រៀលព្រៀលវាមិនច្បាស់ទេឃើញលុបលោលុបលោមកផ្លែតមកផ្លែតចាយតាមគណៈចិត្តមកផ្លែតផ្លែតវាមិនតាំងនៅមកដល់យកធរដែលចេះដឹងទៅអង្គុយចម្បើនភាវនាទៅស្រែក៏ភាវនាទៅប្រាំក៏ភាវនាមើលកូនមើលចៅក៏ភាវនានៅដាំបាយក៏ភាវនាជួបផ្ទះក៏ភាវនាដេកដើរឆောင်းអង្គុយធ្វើអីភាវនាទាំងអស់ចេះតែនឹកធរខ្លួនឯងបានពីលោកគ្រូឲ្យទៅហ្នឹងចេះតែភាវនារហូតដល់ចាស់ខ្លាឃើញច្បាស់ច្បាស់អនិច្ចំឃើញអនិច្ចំចឹងមែនទុក្ខังឃើញទុក្ខังចឹងមែនអនត្តាឃើញអនត្តាចឹងមែនពេលដើមបាត់របស់មកនេះញាវលោកសូឆាវដល់ហ្នឹងបាត់អីក៏បាត់ទៅមិនសូវដឹងអាហ្នឹងអនត្តាណែបញ្ញាកណ្ដាចាស់ខ្លាវិមុតតិរួចចាសេចក្តីប្រកាន់វិមុតតិញ្ញាណទស្សនៈដឹងថាអញរួចចាសេចក្តីប្រកាន់ណាហ្នឹងចឹងអាចមានសោតតាសកតិនាគិរហតនៅក្នុងភេទចក្រហោះនៅតាមគេហដ្ឋានអញ្ចឹងកម្មវិធីសិក្សា10ថ្ងៃដែលយើងមករៀននេះល្អណាស់ប្រសើរណាស់បានជាពូជាពងជាផៅសម្រាប់ជាផ្លូវបរិបត្តិទៅក្នុងអនាគតហើយបើសិនជាមានពេលវគ្គក្រោយក្រោយទៅទៀតដែលបង្កើតនៅសាលាទៅយើងទៅថែមថយទៀតទៅ
នឹងទៅថែមថយដើម្បីកើតបញ្ញាច្រើនមានពេលឱកាសបប្រតិបត្តិធម៌បានច្រើនកាន់តែប៉ុណ្ណឹងធ្វើតែប៉ុណ្ណឹងអប់រំចិត្តតែប៉ុណ្ណឹងតើកើតតែឋានឈួរតើស្លាប់ពេលហ្នឹងទៅគ្មានទៅណាទេបើមិនតាន់ទៅនៅពៀននោះប៉ុន្តែនិយាយភាច្រើនចង់ឲ្យកើតជាទេវតាអាត្មាសួរច្រើនតែចង់ទៅកើតជាទេវតាគាត់មិនទៅចង់ទៅនៅពៀនប្រមាណទេបើតាតាច្រើនទៅនៅពៀនអញ្ចឹងមកជាតាតិចបែរតាទៅនៅពៀនច្រើនជាងនិយាយវាសល់តាតិចហើយនិយាយទៅទេវតាវាច្រើនពេកត្រឡប់មកវិញកើតជំនួសនៅតែជែងដែរណែបើចង់កើតជាទេវតាតរសាធម៌មិនធម៌ហ្នឹងធម៌ហ្នឹងកាលណាបើសិនជាយើងអប់រំបានហើយសភាវនៅក្នុងនឹងសីលៈសតចៈកបញ្ញាណានឹងជឿកម្មជឿផលពិតព្រោះបានឃើញគេហៅសន្តតិកោអកាលិកោឃើញពិតចម្រើនទៅវាឃើញរបស់សុកមែនវាឆ្អែតបៃតេមែនវាស្រួលមែននឹងសភានឹងជឿមុតមមណាសីលាសលរបស់ខ្លួនរត់ទៅបរិសុទ្ធព្រោះសិលពីដើមមកសិលគេហៅប្រកបដោយសិក្ខាបទតម្យ៉ាងយើងទៅសមាធិសិលអញ្ចឹងទៅឡំវិញលែងចោលអស់ហើយគ្មានដែលនៅក្នុងសិលទេតណ្ដឹងគេឆែងដេតណ្ដឹងចៅតណ្ដឹងផ្ទះសំបែងដាំស្លស៊ីចប់បុកទៅពីការងារទាំងអស់យូរយូរមួយថ្ងៃវល់ងាយបានទៅអ៊ីមេហេទីបាធូបាឧកាសមយ៉ាងផន្តេក្បែរព្រះនឹងងាយម្ដងតាំងពីព្រលឹមទល់ប្រលុកគ្មាននឹកឃើញសល់តណាទេអស់សោះហើយចិត្តនេះចេញតណាបាត់អញ្ចឹងពីដើមមកសុំសល់អញ្ចឹងដល់ពេលថ្វាយគុំព្រះបណ្ដឹករកសង្ខារបត់5 8អ្នកដល់មកធ្វើសមាធិនេះអត់ទេចិត្តជាប្រកក្តីធម្មតានៅក្នុងដង្ហើមផ្សេងចូលនៅក្នុងអនិច្ចំទុក្ខំនិងអនត្តាម្ល៉េះហើយនឹងធន់ចងចិត្តទេមិនឲ្យគេចចេញអំពីកុសលចេតនាអញ្ចឹងសិលកណ្ដាចាស់ខ្លាកម្មតបរិសុទ្ធថិតថេរចេរកាក្នុងបច្ចុប្បន្នសត្វតស្ដាប់ធចៈជាលះបងការចោចង្កាក់បញ្ញាអប់រំចិត្តឃើញអនិច្ចំទុក្ខំនិងអនត្តានេះខ5នេះហើយពុទ្ធបរិស័ទទាំងឡាយជាធរតែធ្វើមនុស្សឲ្យកើតជាទេវតាហើយជាទេវតាសាសនាព្រះសម្មាសម្ពុទ្ធយើងនៅសល់តែជាង2000ឆ្នាំទៀតទេអស់ហើយដល់ពេលនំសមោធានធានហើយធាតនពៀនឆ្អឹងព្រះខ្លះនៅឋានបច្ចុប្បន្ននេះខ្លះនៅឋានទេវតាខ្លះនៅឋានព្រំខ្លះទៀតនៅឋានកដាលឋានមនុស្សដល់សាសនាគ្រប់5000ឆ្អឹងទាំងអស់ណែមកជួបជុំនេះបង្កើតទៅជាប្រពុតកើពុទ្ធនិមិត្តមកបងនៅក្រោមដើមពោធិព្រឹក្សស្ថិតនៅអស់7យប់7ថ្ងៃនឹងខាងមុខនេះមិនឥឡូវឯងខាងមុខនឹងជាង2000ឆ្នាំទៀតដល់ពេលនោះទេវតាព្រំនិកក្រុតមនុស្សដូចជាមនុស្សនិយាយព្រោះមនុស្សជំនាន់នោះមនុស្សអាយុ50ឆ្នាំស្លាប់ម្ល៉េះហើយបនបាបគុណទោមទៅនឹកឃើញឯងគិតតែបាបមកបានសម្ញាច់ធរជាលោកកតរៈជាង24ជាង24អសង្ខ័យជាងបរិបជាចំនួនដល់ពេលនោះផុតពី7ថ្ងៃទៅសាសនាបច្ចិនស្រីត្រូវបាត់បង់អស់រលីងមិនមានសេះសោះពេលនោះនឹងវែកសាសនាឲ្យពុទ្ធបរិស័ទទាំងឡាយទៅវែកសាសនាឲ្យអស់សាសនាព្រះទៅអស់មាន
អីកម្មទេហើយគ្មានធម្មកថាអ្នកសំដែងធម៌គ្មានវត្តគ្មានអារាមគ្មានលោកសង្ឃគ្មានដូនជីតាជីអីទេអត់សោះហើយអត់មានទេមនុស្សមានអាការកសម្លាប់លួចឆក់ប្លន់ចាប់ប្រពន្ធកូនវាពុតធ្វើកុហកផកទឹកស្វឹងដល់យូរយូរទៅខៃចុះខៃតាំងពី50ដល់40ស្លាប់ទៅ30ស្លាប់20ស្លាប់10ឆ្នាំស្លាប់មនុស្សយើងមកយូរថយរហូតដល់សត្វស្រីមាន5ឆ្នាំមានប្តីចាស់ចាស់ថាមនុស្សឡើងដើមធំ5ឆ្នាំមានប្តី10ឆ្នាំស្លាប់ລະບໍລົບຊີ້ຈင်းຈົ່ມຊີວິດອັດມີຕ້ອງອາດມີຕະຊີສໝາຊີເມືອມເຖີສະຫຼັກເຖີໂດຍຈະສັດຄູສັດກະໃບປູມະນຸດບໍ່ໂຕຍເປງອໍຊີອີກາເຖີອີກາສລັບອາດຊີຈັ່ງຮຽນຕອນແຈ້ງງອບບັດອ້າຍຈັ່ງວັດຊີສາໄດ້ລົງເລື່ອງໃນປະຈຸບັນນີ້ບັດອາດໄດ້ສາມະນຸດອາຍຸຄ ્લે ເຖີມັນກາໄປຈອບອາດໂຕຊີຈັ່ງລົບຊີຕະຕາມທໍມຈິດໂດຍຈະສັດពេលនោះនៅក្នុងពិភពលោកកើតកលយុគសម្រាប់គ្នា7ជប7ថ្ងៃម៉ែឪលែងស្គាល់កូនហើយកូនលែងស្គាល់ម៉ែឪប្តីលែងស្គាល់ប្រពន្ធប្រពន្ធលែងស្គាល់ប្តីអត់មានដឹងអីទាំងអស់ឃើញគ្នាបតាយបតប់កាប់ចាក់បតាយបតប់កាប់ចាក់សម្រាប់គ្នារង្គៀលស្លាប់ក៏ដូចជាយើងកាត់ក្បាលត្រីអញ្ចឹងដោយអ្នកកាត់ក្បាលត្រីសត្វមកប្រំរត់ចូលព្រៃបាត់ដល់ផុតពី7យប7ថ្ងៃមកសត្វមកក្រុមដែលចូលព្រៃរលឹកឃើញស្រុកក៏ត្រឡប់មកវិញពេលនោះកើតធម៌មើលគេហៅធម៌មេត្តាសេចក្តីអាណិតស្រឡាញ់រាប់អានកើតធម៌មេត្តាស្រឡាញ់អាណិតរាប់អានមនុស្សពេលនោះឃើញគ្នាស្រឡាញ់គ្នាវិញលែងកាប់ចាក់គ្នាអោបគ្នាយំហើមើម៉ែហើមើឪបងប្អូនចេះស្រឡាញ់រាប់អានគ្នាដូចយើងសពថ្ងៃអញ្ចឹងចាប់ពីនងមកមនុស្សត្រូវកាន់សិល5វិញហ่ะប្រកាសសិល5វិញកម្មបទ10លែងសាងហើយអកុសលមនុស្សនឹងអាយុឡើងពី10ឆ្នាំស្លាប់ឡើងទៅដល់20ឆ្នាំវិញរហូតឡើងយូរខែយូរឆ្នាំក្រោនទៅចិត្តទៅឡើងទៅដល់80,000ឆ្នាំដល់80,000ឆ្នាំពេលនឹងប្រាសិអាមេត្រីបានត្រាស់ជាពុទ្ធមកព្រះអង្គមនុស្សច្រើនណាស់ទីក្រុងមួយមិនមេមន់ហើធ្លាក់នេះគេថាទៅដល់លបងក្រុងចាប់មន់បោះទៅធ្លាក់ចំតាណាប់ដល់ក្រុងមួយទៀតអាពួកមនុស្សអាយុ80,000ឆ្នាំបានស្លាប់ម្នាក់80,000ឆ្នាំបានស្លាប់អញ្ចឹងមនុស្សកកហើយអត់មានកើតរោគអីទាំងអស់គ្មានមនុស្សធ្វើចោរកម្មទេដោយហើយទៅសល់5ជាប់មានតែរោគ3ឯងរោគអត់ស៊ីបាយហើយអស់កលាំងធ្វើការច្រើនរោគចាស់រោគស្លាប់អត់មានរឹសដងបាតឬដងចំណុះអីខកល្បែងរិងរៃស្គួតឈុកតបប្រមល់អីលាក់លាក់អត់អញ្ចឹងនឹងវាលខាងមុខប៉ុន្តែពេលនេះវសាទជនពុទ្ធបរិស័ទទាំងឡាយគិតត្រូវខំប្រឹងបំពេញទានសិលភាវនាឲ្យបានច្រើនទៅស្លាប់ទៅទៅកើតជាទេវតាណាតើទៅទេវតាហើយ
ហើយទេវតានឹងមានធម្មតាណាអាយុវែងឋានចាតមហារាជស្មើនឹង9លានឆ្នាំ9លានណានឹងឋានជាន់ទាបស្មើនឹងយើងនឹង9លានឆ្នាំបើឋានតោតឹងស្មើនឹងយើង3កោ6លានឆ្នាំហើយសាសនាវិជិនសិនសារជាង2000ឆ្នាំទៀតដល់សមោធានធាតហើយបើចឹងតកើចទេវតាទើបបានបន្តិចបានទួចដល់ពេលអស់សាសនាវិជិនសិនពេលនឹងយិត្តញោមអាចធ្វើដំណើរមកវិធានសួរមកស្វែងគុំព្រះសមោធាននោះពេលនឹងអាចជាមេឆោឬក៏បន្ថែមបុតតែកើចទេវតាវិញត្រឡប់ទៅទេវតាវិញនឹងបានបុណ្យកុសលហើយអត់ទេមនុស្សជាខៃចោះទៅយាយតាតាឡៃជាប់ដៅនៅទេវតាផត់បានតែសោយសពឋានសួគ៌នឹងយូរលុកសម្រាប់អស់បុណ្យត្រឡប់វិញផត់មនុស្សអាយុខ្លីបានកើតចំមកជួ 80,000 ឆ្នាំជួបមិនទាន់ជួបព្រះសាក៏បានអាយុច្រើនដែរមនុស្សគ្មានដំណាំវិញកាត់សម្លាប់ទៅមានសិទ្ធិសេរីភាពមានបុណ្យកុសលច្រើនស្លាប់កើតស្លាប់កើតជួបព្រះសាទៅនឹងទៀនបើមិនទាន់ទៅទេអត់ទៅអស់សាសនាព្រះសាមិស័យទៅភ្លើងឆេះកាប់ហើយនេះផែនដីយើងឆេះដល់អស់សាសនាព្រះសាមិស័យទៅនឹងវិញសាសនាយូរទៅផែនដីយើងឆេះលែងមានផែនដីឈរហើយអញ្ចឹងកុំទៅដល់នងអីនៅលំបាទេទៅនៅពៀនជំនាន់ព្រះសាមិត្រីទៅហើយពុទ្ធបរិស័ទទាំងឡាយដែលខំផងស្ដាប់ធម៌ទេសនាធ្វើចិត្តនេះអាត្មាមើលទៅមកថាអាចាននិយាយថាញាតិញោមនឹងមកទៅនៅពៀនក្នុងសាសនាព្រះសាមិត្រីទាំងអស់គ្នាហ្នឹងទីព្រោះព្រះសាព្រោះណាបំព្រោះយាយព្រោះតាបានណាដែលព្រោះព្រោះសត្វមានបនិស័យធ្វើទានសលធិវនាតែបញ្ចប់គ្នានឹងខាងចំនៃផតកម្មនេះអញ្ចឹងខំប្រឹងញាតិញោមណាដែលនៅវត្តចិត្តអាចមកបរិបត្តិឥឡូវគេចប់ហើយអញ្ចឹងទៅបកើតពធតាមវត្តស្គាល់តាមតារិកាស្គាល់ឯមុនធម្មេចាចេះដើរប្រៀនដែរអាត្មាសង្ឃ័យបានមួយអង្គហ្នឹងលែងទៅអាចទៅ